វិស័យសន្តិការជាវិស័យមួយដ៏លេចធ្លោជាងគេនៅក្នុងខេត្តសៀមរាបតាមរបាយការណ៍របស់មន្ទីរទេសចរខេត្តសៀមរាបកាលពីឆ្នាំ2018ខេត្តសៀមរាបមានសន្តិការជាង200ដែលស្មើនឹងជាង 13,000 បន្ទប់បើតាមអ្នករកស៊ីលើវិស័យនេះរបរនេះត្រូវចាយទុនខ្ពស់និងមានបែបបត់រកស៊ីដោយទៅនឹងមុខរបរដទៃទៀតដែរមានជីវិតការងារជាង20ឆ្នាំលើវិស័យសន្តិការលោកកៅហ្វីលីបជាបុគ្គលដ៏លេចធ្លោមួយរូបនិងបានក្លាយជាគំរូសម្រាប់យុវជនជំនាន់ក្រោយជីវិតតស៊ូលើការងារគ្រួសារក្រីក្រនិងខិតខំប្រឹងរៀនសូត្រពីអ្វីដែលនៅជុំវិញខ្លួននោះគឺជាកត្តាជំរុញឲ្យលោកហ្វីលីបទទួលបានជោគជ័យមកដល់សប្តាហ៍នេះសប្តាហ៍នេះលោកហ្វីលីបជាម្ចាស់សន្តិការមេម័រដែលមាន3ទីតាំងនៅក្រុងសៀមរាបមានមេម័រអង្គរមេម័រសៀមរាបនិងមេម័រផាឡេសដែលកំពុងបោះសម្លេងខ្លាំងត្បិតជាសន្តិការដែលមានរចនាបថបែបខ្មែរទំនើបមានសម្បល់ស្រអែមខ្ពស់ស្រឡះមុខមាត់ស្រដៀងកូនកាន់សាសដតីលោកហ្វីលីបដែលស្ថិតក្នុងវ័យ42ឆ្នាំបានរំលឹកពីប្រវត្តិខ្លីៗរបស់ខ្លួនយ៉ាងដូចនេះថាលោកចាប់ផ្ដើមចូលធ្វើការលើវិស័យសន្តិការក្នុងឆ្នាំ1997គឺនៅពេលដែលលោកអាយុ19ឆ្នាំបន្ទាប់ពីប្រឡងបាក់ឌុបរួចដោយសារមិនទាន់មានលទ្ធភាពបន្តថ្នាក់បរិញ្ញាបត្រលោកហ្វីលីបបានចូលធ្វើការនៅសន្តិការ Rafal ដែលជាសន្តិការលេខត្រូវជាងគេនៅពេលនោះនៅបានទទួលតំណែងជាជំនួយការភ្ញៀវមានប្រាក់បៀវត្ស60ដុល្លារពេលធ្វើការនៅទីនោះលោកចាប់ស្គាល់គេឯងច្រើននិងបានសង្កេតលើគំរូពីថ្នាក់ដឹកនាំនៅតាមផ្នែកនោះមួយនិងយល់ថាខ្លួនគួរធ្វើដូចម្តេចខ្លះទៅមានតំណែងល្អល្អដូចគេបានពេលនោះលោកក៏បានសាកសួរថ្នាក់ដឹកនាំរបស់ខ្លួនហើយទទួលបានចម្លើយមកវិញឲ្យលោកខិតខំធ្វើការមានទំនួលខុសត្រូវលើខ្លួនឯងនិងរៀនសូត្រពីអ្នកដទៃឲ្យបានច្រើនបន្ទាប់ពីធ្វើតាមដំណើរទាំងនោះរួចលោកហ្វីលីបបានអភិវឌ្ឍខ្លួនយ៉ាងឆាប់រហ័សត្រឹម2ឆ្នាំក្នុងសន្តិការ Rafal លោកត្រូវបានថ្នាក់ដឹកនាំដំឡើងតំណែង2លើកនៅ Rafal ត្រឹម2ឆ្នាំដោយសារចង់រៀនសូត្របន្ថែមលើសពីនេះលោកហ្វីលីបបានសម្រេចទៅកាន់ការងារនៅសន្តិការថ្មីមួយកន្លែងទៀតតាមថ្នាក់ដឹកនាំមួយរូបនៅកន្លែងចាស់នៅកន្លែងថ្មីដែលថ្នាក់ដឹកនាំដឹងពីសមត្ថភាពក៏បានឲ្យលោកហ្វីលីបកាន់តួនាទីសំខាន់ៗនិងជាប្រធានផ្នែកច្រើនផ្នែកគ្រប់គ្រងសង្កេតកណ្ដាលសន្តិការដែលនៅពេលនោះលោកមានវ័យត្រឹម23ឆ្នាំនៅទីនោះបាន4ឆ្នាំលោកបានចេញទៅសន្តិការទី3ដែលទើបនឹងបង្កើតថ្មីលំដាប់កាយ5និងជាសន្តិការអន្តរជាតិដែលមានសាខានៅតាមបណ្ដាប្រទេសមួយចំនួនដូចជានៅកម្ពុជានិងថៃជាដើមកាន់តំណែងជាជំនួយការអ្នកគ្រប់គ្រងទូទៅបាន3ឆ្នាំលោករៀនសូត្របានយ៉ាងច្រើនពីការងារនៅទីនោះដូចជាការតាក់តែងច្បាប់គ្រប់គ្រងរាល់ផ្នែកនៅក្នុងសន្តិការនៅឆ្នាំទី3មុននឹងចាក់ចេញពីសន្តិការនោះដែរលោកមានឱកាសធ្វើការដោយផ្ទាល់ជាមួយនឹងផ្នែកការិយាល័យធំនៅបាងកកដែលធ្វើឲ្យលោកកាន់តែជញ្ជក់បាននៅចំណេះដឹងថ្មីៗកាន់តែច្រើនបន្ថែមទៀតលើវិស័យសន្តិការឱកាសធំរបស់លោកហ្វីលីបក៏បានមកដល់គឺនៅឆ្នាំ2003ស្របពេលដែលលោកចង់បង្ហាញសមត្ថភាពលើវិស័យសន្តិការឲ្យអស់ពីខ្លួនដែលបានរៀនសូត្រកន្លងមកនោះលោកក៏បានយល់ព្រមទៅកាន់តំណែងជាអ្នកគ្រប់គ្រងទូទៅនៅក្នុងសន្តិការមួយដែលមានម្ចាស់ជាជនជាតិខ្មែរគឺសន្តិការបូរីអង្គរត្រឹមអាយុ26ឆ្នាំតែមានបទពិសោធន៍ពេញខ្លួនលោកហ្វីលីបបានជួយសន្តិការមួយនេះពីវត្តខ្លួនយ៉ាងលឿនពីសន្តិការថ្មីមិនសូវគេស្គាល់និងពីផ្ទះសំណាក់ខ្ល้ายជាសន្តិការផ្កាយ5និងមានភាពល្បីល្បាញរហូតមកដល់សពថ្ងៃនេះជាអ្វីដែលលោកហ្វីលីបចាត់ទុកថាជាមោទនភាពរបស់ខ្លួនលើវិស័យនេះត្បិតថាវាមានផលលំបាកច្រើនយ៉ាងណាក្តីវាប្រកាសថាការចាប់ដើមអាជីវកម្មវាមិនស្រួលទេវាលំបាកខ្លាំងបើនិយាយពីការដែលមិនព្រមគេហៅថាគ្រប់គ្រងរបស់ដៃគូដែលយើងធ្លាប់មានវាមិនមកព្រោះដោយសារតែកាលនោះវាទីតាំងនៅបរិយាកាសសប្តាហ៍ថ្ងៃហ្នឹង
ឆ្ងាយហើយផ្លូវដល់នោះគឺជិះទៅចង្ការទៅភ្លៀងលិចឡានទៀតណាវាផ្លូវវាក៏លិចក្លុកអីចឹងទៅហើយប្របាកមកហើយក្រុមហ៊ុនទេចរដែលជាមិត្តភក្តិអីជាដៃគូរបស់យើងកន្លងមកគាត់ថាអូឆ្ងាយបណ្ដាយកភៀសទៅដាក់បានហ្នឹងថាដោយសារតែនៅកាលនោះវាមានតម្រូវការវារៀងច្រើនហើយវាអត់សូវមានអ្នកប្រកបអាជីវកម្មក្នុងសន្តិភាពអញ្ចឹងពេលខ្លះឧបសគ្គតិចតួចហ្នឹងវានៅពេលដែលភៀសតម្រូវការឲ្យគាត់ត្រូវទៅអញ្ចឹងយើងក៏បានទទួលជោគជ័យហើយក៏ចាប់ពីថ្ងៃហ្នឹងមកធ្វើការបដាពរិទ្ធបដាម្ចាស់គាត់ចង់មានការបរិក្រមហ៊ុននឹងឲ្យធំលក្ខណៈឲ្យចូលអន្តរជាតិអញ្ចឹងទៅក៏ប្រកបអាជីវកម្មបដាបរិក្រមបដាអំឡុងពេលកំពុងធ្វើការនៅសន្តិគមបុរីអង្គរនោះដែរដោយចង់អភិវឌ្ឍសមត្ថភាពនិងចំណេះដឹងរបស់ខ្លួនលោកហ្វីលីបបានទៅបន្តការសិក្សាថ្នាក់អនុបណ្ឌិតលើជំនាញសេដ្ឋកិច្ចអន្តរជាតិនៅប្រទេសសិង្ហបុរីដោយលោកត្រូវឡើងចុះជាញឹកញាប់ក្នុងការសិក្សានេះការចំណាយពេល2ឆ្នាំលើការសិក្សានេះគឺពីឆ្នាំ2008ដល់ឆ្នាំ2010ធ្វើលោកទទួលបានចំណេះដឹងថ្មីកាន់តែច្រើនមានគំនិតដឹកនាំថ្មីនិងបានស្គាល់មិត្តភ័ក្តិច្រើនពេលវេលាកាន់តែទៅមុខគឺនៅឆ្នាំ2013ក្រោយបំពេញការងារនៅសន្តិគមបុរីអង្គររយៈពេល13ឆ្នាំលោកហ្វីលីបបានបោះជំហានមួយដំណាក់កាលទៀតនោះគឺការបង្កើតសន្តិគមដោយខ្លួនឯងដែលមានការវិនិយោគពីមិត្តភ័ក្តិផងនោះមេមួរអង្គរបូទិកក៏បានលេចចេញជារូបរាងបានសម្រាប់ចិត្តថាចង់គូសវាដំណើរខ្លួនឯងមួយដែលគិតថាយើងមានបទពិសោធន៍ច្រើនយើងមានចំណេះដឹងច្រើនគិតថាយើងចង់ធ្វើអីមួយបន្សល់ជាស្នាដៃខ្លួនឯងដែរមានមិត្តភ័ក្តិមានអីក៏គ្រប់គ្រងមិត្តភ័ក្តិដែលនៅក្រៅប្រទេសគាត់ថាគាត់ធ្វើយកឱកាសគាត់មកលេងអញ្ចឹងទៅគាត់និយាយបង្កើតក្រុមហ៊ុនឯខ្លួនឯងបានមកធ្វើគេអាជីវកម្មគេជំរុញគេថាយើងអាចមានសមត្ថភាពយើងអាចធ្វើបានអញ្ចឹងគិតទៅហើយវាចាំពេលវេលាដែរគេថាវាយើងចង់បន្សល់ស្នាដៃមួយដែលយើងបានរៀនបានសូត្របានធ្វើការកន្លងមកយើងបានទទួលជោគជ័យនៅក្នុងអាជីពរបស់យើងហើយអីហើយអញ្ចឹងក៏សម្រេចចិត្តបើកក្រុមហ៊ុនមេមរនឹងទៅតែយើងចាប់ដើមទៅជួលសន្តិគមបុរីធម្មតានៅក្នុងវិស័យហ្នឹងវាត្រូវការលុយច្រើនណាស់វាមិនអាចមិនឃើញចង់បើកបានទេហើយក៏ត្រូវការពិភាក្សាត្រូវការគម្រោងអាជីវកម្មត្រូវការអីក៏ទៅជួលសន្តិគមគេទៅហើយក៏យកមកផ្លាស់ប្ដូរកែប្រែមុខវត្តថ្មីទៅតាម concept ដែលយើងចង់បានទៅតាមអីយើងបើកទៅបានជោគជ័យពេលទៅបានជោគជ័យជាមួយដៃគូក៏ពិភាក្សាគ្នាតែវាត្រូវតែយើងមានគោលការណ៍ក្នុងការបរិយផងអញ្ចឹងវាស័ក្តិសមសម្រាប់សម្ផលដែលយើងបរិយអញ្ចឹងទៅ2016យើងទៅជួលសន្តិគមមួយទៀតដែលបើកដាក់ឈ្មោះ Memory Simrep ក្រោយពីទទួលបានភាពជោគជ័យលើវិស័យសន្តិគមជាបន្តបន្ទាប់គឺដល់ដំណាក់កាលមួយទៀតដែលម្ចាស់សន្តិគម Memory គិតថាគួរមានអ្វីដែលពិសេសសម្រាប់កេរ្តិ៍ឈ្មោះរបស់ខ្លួនទៅថ្ងៃអនាគតនោះគឺការសាងសង់សន្តិគមផ្ទាល់ខ្លួននិងមានរចនាបថស្របតាមគំនិតដែលចង់បានពីដើមមកនៅឆ្នាំ2018សន្តិគមដ៏ប្រណិតនិងមានរចនាបថបែបខ្មែរទំនើបមួយបានលេចចេញជារូបរាងយើងនៅក្នុងវិស័យសន្តិគមយូរហើយហើយការដែលយើងទៅយកសន្តិគមចាស់របស់គាត់យកមកកែមកអីដើម្បីរកស៊ីវាបូករួមជាមួយទុនរបស់យើងមិនច្រើនផងឯងផងចឹងទៅវាអាចទៅបានល្អប៉ុន្តែវាមិនអាចពោឈ្មោះវាមិនអាចបញ្ចេញពីសមត្ថភាពពិតវាមិនអាចបង្ហាញថាតើគុណភាពឬក៏ជំនាញដែលយើងមាននៅក្នុងវិស័យសន្តិគមហ្នឹងវាមិនមែនតែប៉ុណ្ណឹងយើងមានច្រើនយ៉ាងហ្នឹងអញ្ចឹងបានខ្ញុំក៏ភាសាគ្នាជាមួយដៃគូជាមួយអីចឹងទៅថាអូយើងចង់ធ្វើសន្តិគមមួយឲ្យវា
អាវាផ្លែកជាងគេមើលថាតើយើងអាចរំលឹកអាគារយើងទាំងអស់នោះដូចតែសម័យកាលនោះបានទេដែលជាសម័យកាលរបស់យើងដែលជាសម័យកាលស្ថាបត្យកម្មយើងឥឡូវភាគច្រើនអាគារទាំងអស់នោះដែលនៅសេសសល់ពីឆ្នាំ1960នៅតាមខេត្តផ្សេងផ្សេងនេះយើងច្រើនឲ្យពាក្យថាជាអាគារខូឡូនីលបាទប្រតិកភណ្ឌឥឡូវនោះយើងបានចុះឈ្មោះនៅខេត្តបាត់ដំបងខេត្តស្ទឹងត្រែងអីចឹងទៅអញ្ចឹងក៏យើងយករចនាប័ទ្មមកធ្វើឡើងវិញតាមពិតទៅឈ្មោះហ្វីលីបជាឈ្មោះពេលចូលធ្វើការនៅសន្តិគមតែប៉ុណ្ណោះឈ្មោះដើមរបស់បុរសវ័យ42ឆ្នាំរូបនេះគឺសែតកើតក្នុងគ្រួសារកសិករនៅស្រុកកំពង់ក្ដីខេត្តសៀមរាបមានបងប្អូន10នាក់ប្រុស7នាក់ហើយលោកជាកូនទី8ជាគ្រួសារដែលមានឪពុកម្ដាយស្រឡាញ់ការអប់រំនិងចង់ឲ្យកូនកូនបានរៀនសូត្របានខ្ពង់ខ្ពស់ដែលមិនខ្វល់ពីការលំបាកឡើយដោយសារចំណាយពេលពាក់កណ្ដាលជីវិតនៅលើវិស័យសន្តិគមធ្វើឲ្យលោកហ្វីលីបរៀនពីការងារនេះច្រើនពិសេសការងារមួយនេះបានផ្លាស់ប្ដូរជីវិតលោកទាំងស្រុងការងារក្នុងវិស័យសន្តិគមបង្រៀនឲ្យលោកមានភាពថ្លៃថ្នូរមានអរិយាបថសមរម្យពិសេសយល់ពីអារម្មណ៍មនុស្សនៅជុំវិញវិស័យនេះគឺជាវិស័យមួយដែលមានភាពថ្លៃថ្នូរខ្លាំងណាស់ទាំងការរស់នៅទាំងការស្លៀកពាក់ទាំងការនិយាយស្ដីទាំងការគិតយើងតែងតែគិតអំពីភាពសំរុំភាពល្អធ្វើយ៉ាងណាឲ្យមានបរិយាកាសសប្បាយរីករាយយកចិត្តទៅដាក់លើអ្នកដទៃអញ្ចឹងវិស័យនេះបានបរៀនខ្ញុំច្រើនហើយខ្ញុំគិតថាវិស័យនេះបានកែប្រែខ្ញុំតាំងពីខ្ញុំជាការនៅយើងអត់ដឹងអីសំបីតែភាពស្អាតស្អំការរស់នៅឲ្យមានគុណភាពក៏យើងអត់ដឹងប៉ុណ្ណោះលោកហ្វីលីបមានដំបូងមាន2ចំណុចសម្រាប់អ្នកចង់រស់ស៊ីក្នុងវិស័យសន្តិគមទី1គឺត្រូវរស់ស៊ីដោយផ្ទាល់ធ្វើអាជីវកម្មដោយផ្ទាល់និងទី2បោះទុនវិនិយោគនៅសន្តិគមមួយដែលមាននិរន្តរភាពល្អប្រសិនបើខ្លួនចាប់អារម្មណ៍ក្នុងវិស័យនេះយ៉ាងណាលោកហ្វីលីបក៏ចង់ឲ្យអ្នករស់ស៊ីទាំងនោះស្រឡាញ់វិស័យនេះផងដែរពីខ្ញុំឥសារ៉ូហានីសៀមរាបសារព័ត៌មាន